ាហោទេពូអឺអត់ដឹងថាឡើងរួចអត់ទេបាទបាទខ្ពស់ដែរបងប្អូនខ្ពស់ដែរមើលបាទបាទអត់ដឹងថាឡើងទៅរួចអត់ឬក៏ឡើងចំហៀងឬក៏ឡើងវិឆិតឥឡូវយើងតាមដានទាំងអស់គ្នាណាបាទកងកោដៃប្រៃយសារយសារយឡើងរួចទេបាទកាលណាសើយសើទៅយសើទៅបាទឡើងស្បាលឲ្យនៅល្មមបាទបាទបានតោះអូយពីបីអូយតើអើតោះតោះអូយអើអេអេ
ើឲ្យបាញ់តិចមកយកវាកល់កល់បានអើអុយ2 3លេងអើតោះតោះទៅចុយអាចចូលបាទបាទដេកស្អាតហ៎នេះពេកបាទហើយឡើងប៉ុណ្ណឹងឡើងមិនរួចម៉ាស៊ីនឡើងរួចឯងបងប្អូនណាម៉ាស៊ីនឡើងរួចហើយប៉ុន្តែជាប់កល់ទ្រូងបាទកល់បាទនេះបាទអត់ទី140បាទបាទឡើងរួចបងប្អូនឡើងម៉ាស៊ីនឡើងរួចហើយប៉ុន្តែនៅបាទកល់ឡើងរួចខ្ញុំធម្មតាទេបាទបាទបាទវីដេអូយើងមានតែប៉ុណ្ណឹងអរគុណកុំភ្លេចជួយចុច Subscribe ចុច Share ម្នាក់មួយបាទបាទតើបាទឈ្នះហើយទៅយោបាទតើរួចហើយបាទរួចហើយទៅយោបាទតើបាទបាទតើបាទឈ្នះហើយអេ